ទំនេរពីការងារផ្ទះបន្តិចបងប្អូនឥឡូវនេះធ្វើដំណើរមកមើលចំការបាទចំការស្វាយចន្ទីចំការស្វាយចន្ទីរបស់ខ្ញុំនេះមិនច្រើនទេបងប្អូនកន្លះហិកតាប៉ុណ្ណាឯងបាទបងប្អូនបាទបាទបងប្អូនសួរឆ្ងល់ហើយថាហេតុអីបាទងាកថតងាកថតអញ្ចឹងបាទគុណស្វាយចន្ទីកន្លះហិកតាប៉ុណ្ណឹងឯងបាទនេះគឺជាវីដេអូបាទអ្នករកលុយតាម Facebook គឺគេធ្វើអញ្ចឹងឯងបងប្អូនបាទបង្កើតវីដេអូដើម្បីបង្ហោះ នៅលើ Facebook ដើម្បីបាន tool រកលុយឬក៏ហៅថាប៊ីតុងរកលុយដើម្បីរកលុយតាម Facebook ដូចជាដូចឯងបងប្អូនបាទចំការស្វាយចន្ទីនេះបងប្អូនបាទថែថែធួនធួនវាទៅបាទងឹបច្រើនមិនតិនដុះបានល្អប្រហែលទេរបស់ប្ររបស់មិនសូវល្អយើងចូលក៏មិនកើក៏យើងត្រូវថែវាទៅសល់ប៉ុណ្ណាថែប៉ុណ្ណោះបាទទុកសម្រាប់ខ្លួនយើង ហើយចាស់ដូចខ្ញុំហើយអញ្ចឹងគឺឲ្យវាធំទៅល្មមអាយុអង្គិលបេះស្វាយចន្ទីបាទដល់ពេលយើងចាស់ទៅគឺយើងបានស្វាយចន្ទីនេះឯងសម្រាប់រើសយកក្រឹបលក់នៅរដូវគីរើសប្រមូលផលស្វាយចន្ទីក៏យើងរើសមិនធ្វើមានធ្វើបានទេបាទបានតែមកញ៉ាំបានតែមកហូបបានតែមកចុកប៉ុណ្ណឹងឯងបាទបើគីអ្នកធ្វើ យកមានយកបានគេធ្វើរឹបសិបហិកតាអានេះគឺខ្ញុំគ្មានដីច្រើនទេបាទមានដីប៉ុណ្ណឹងហើយគឺដាំប៉ុណ្ណឹងសម្រាប់តែខ្លួនចាស់ដល់រដូវស្វាយចន្ទីគេលក់អធិអធមគឺខ្ញុំគឺលក់តិចបន្តួចតាមលទ្ធភាពតាមសមត្ថភាពតាមទំហំចំការយើងទៅណាអានេះគឺដាំសម្រាប់ខ្លួននៅដល់ចាស់បាទខ្លួនចាស់ទៅគឺបានស្វាយចន្ទីនេះឯងសម្រាប់ ដែលយើងធ្វើឲ្យมันកើតទេយើងបានស្វាយចន្ទីចេញផ្លែចេញពីកាមកយើងយកក្របយកឬក្របយកទៅលក់ទៅតម្រាំដល់ថ្ងៃយើងបែកគ្នាលាគ្នាទៅបាទស្វាយចន្ទីបងប្អូនបាទឃើញប្រហែលថ្ងៃនឹងឆ្នាំនេះបងប្អូនឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងបងប្អូនសកម្មណាស់នឹមគ្នាចាប់ផ្ដើមដាំច្រើនបាទដាំដាំច្រើនជាងដំឡូងបាទចំការដំឡូង ដីដំឡូងដែលធ្លាប់ដាំដំឡូងបាទឥឡូវបងប្អូនយើងចាប់ផ្ដើមដាក់ដាំស្វាយចន្ទីម្ដងបាទព្រោះថាធ្វើដំឡូងវាមិនសូវបានផលហ្នឹងបាននាំគ្នាដាក់ដាំស្វាយចន្ទីបាទដូចជាដូចជាជាក់ស្ដែងដូចដីខ្ញុំនេះតែម្ដងបងប្អូនកន្លះហិកតានេះបងប្អូនមុនដំបូងគឺដាំដំឡូងទេបាទដាំដំឡូងប្រហែលឆ្នាំ4 5 6ឆ្នាំជិត10ឆ្នាំអើយដាំដំឡូងបាទ ដាំដំឡូងមុនដំបូងគឺវាបានផលល្អគប់ចិត្តជាទីគប់ចិត្តប៉ុន្តែដាំយូរយូរទៅដូចយើងមិនបងប្អូនបាទគឺឈប់កើតឥឡូវប្រេមកដាំស្វាយចន្ទីម្ដងខ្លាចកាក់កបដូចគេ។